voi pit one day okay ta mien ruoy kat laung pe khlai ba khuoy chang sa ye pe khlai ba ka plaing pe khlai khuoy chang khang lai kom khwa yeung sdap chream bot ni ta ve du pa na phyak pi prak neu maung 5 kala ru chi mon ton chbas khnyom dei teu wei hai mak khnyom lu khnyom sdap laung chrei ti ngeup laung veng neu maung 7 kala ไอ้ได้กันจระให้หมดเปรงสแกนขยมโตทมัยกร้อยไปงูตึกอะไรแต่ดอกสรับแต่เพเนกบัดปะโทขยมพลัดดอกมอง5 3เตียงเข้าแวงยอยอาไกลใครสบายจึงอาเยอะใหญ่เดินទៅធ្វើការតដល់ទីនោះភ្លាមក្មេងក្មេងស្រែកថាជំរាបសួរឆើជំរាបសួរឆើចំណែកអ្នកខ្លះមើលខ្ញុំឡើងសើសើមើលមកខ្ញុំថាខ្ញុំនេះវាកើអ្នកដែលគិតចាំងគឺភ្លើបំផុតឬអ្នកគួរឲ្យតក់ស្លុតណាស់គឺខ្ញុំសួរនេះជារឿងខ្ញុំពេញមួយថ្ងៃជួយគិតសំចៃពេញមួយថ្ងៃមានរឿងអីនេះជារឿងខ្ញុំពេញមួយថ្ងៃជួយគិតសំចៃពេញមួយថ្ងៃមានរឿងអីនេះជាខ្ញុំពេញមួយថ្ងៃជួយគិតសំចៃពេញមួយថ្ងៃមានរឿងអីនេះជារឿងខ្ញុំពេញមួយថ្ងៃជួយគិតសំចៃពេញមួយថ្ងៃមានរឿងអីដល់ម៉ោង2ដល់10ម៉ោងញ៉ាំបាយខ្ញុំមិនខ្វល់ខ្វាយខ្ញុំទៅញ៉ាំមីជឿពីបងអឹកជឿពីអារីខ្ញុំញ៉ាំមីជាមួយនឹងពងមាន់ដល់កញ្ចប់ពីកញ្ចប់វាច្បាស់ជាក្រាន់បើខ្វះពងមាន់ខ្ញុំថែមពងទាអត់មានចកះដាក់ស្លាប់ព្រាសបាយនោះសបាយយើងអ៊ីតជាមួយគ្នាពីអ្នកអាឡាញ់ឆ្ងាញ់អស់តោះទឹកចិត្តសមណោះអស់តោះមានឆោខ្ញុំស៊ីច្រើនពេកខ្ញុំឡើងក្តៅក្នុងហើយតែរត់ចូលក្នុងចេះតែរៀលរហូតជីវិតខ្ញុំអញ្ចឹងវាចេះតែលបោកជីវិតខ្ញុំអញ្ចឹងអាលោមដូចសោតអញ្ចឹងបាត់ចម្រៀងខ្ញុំដូចជាមេសោតបើសិនចាញ់អវ័យគឺចាញ់តែលហូតនេះជារឿងខ្ញុំពេញមួយថ្ងៃជួយគិតសំចៃពេញមួយថ្ងៃមានរឿងអីនេះជារឿងខ្ញុំពេញមួយថ្ងៃជួយគិតសំចៃពេញមួយថ្ងៃមានរឿងអីនេះជាខ្ញុំពេញមួយថ្ងៃជួយគិតសំចៃពេញមួយថ្ងៃមានរឿងអីនេះជារឿងខ្ញុំពេញមួយថ្ងៃជួយគិតសំចៃពេញមួយថ្ងៃមានរឿងអីជប់កណ្ណាខ្ញុំផឹកស្រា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 ស្អែកចាំមកទៀតនេះជារឿងខ្ញុំពេញមួយថ្ងៃជួយគិតសំចៃពេញមួយថ្ងៃមានរឿងអីនេះជារឿងខ្ញុំពេញមួយថ្ងៃជួយគិតសំចៃពេញមួយថ្ងៃមានរឿងអីនេះជាខ្ញុំពេញមួយថ្ងៃជួយគិតសំចៃពេញមួយថ្ងៃមានរឿងអី